ហើយគេឲ្យកាន់ជើងនឹងគេឲ្យម៉ែឪឲ្យស៊ីអង្គរប្រមាណបេបានឆ្ងល់ពួកឯងមកផ្កាប់មុខឯងសបើមហ៎ហើយរ៉ូណាល់ដូមេស៊ីនឹងឲ្យអង្គរម៉ែឪឲ្យស៊ីម្នាក់ប្រមាណតោនបានឲ្យប្រឹងឲ្យប្រឹងសបើមហ៎អញឆ្ងល់ដែរគន់ដូចម៉ាណងស៊ីកឌីយូយូទៅលេលើលេលើគ្មានដឹងមុខនេះអាចចុយមិនអាចទៅនេះបើចូលបាត់ហើយមកគ្រាប់មិនមិនមកលវីស្វរឯងបើបាសេឡូណាមក